ียวกาลเกียลแปลงในตราอ้อยอันเปรียมนากาลจีสดักนิยมใส่พิงเรียงจองสมรักอ้อยบานสารปิดสังสดาจาปอเลืองกาลอาสักทวเมียงบัดลนอ่องแปรงปดปาได้มาព្រះអញ្ជាជាងឆ្នៃរចនាថ្វាយពោសັດថាពេញផែនដីក្រហមជាពោឈាមបេះដូងឈៀលពីដើមទ្រូងដោយគ្មានខ្មៃបិណ្ឌពឹងពួងខំប្រាំងជាងនេះគង់រួជីវីជាស្បើយទៅពោសឲ្យទៀនដំរៃសមង្គលបវមាឆ្អិនឆៅត្រូវរៀបនដេញមិនឲ្យនៅព្រមទាំងកូនចៅភរិយាណាហងស្បាតលោហិតសាច់មាំងសាំងអាសាញ់ខ្លួនតាំងដូមីតាកាលយ៉ាងវាចាំបរិភោគដាជីវិតមាតារស់វឹងថ្មីផ្លែកពុនរាយកាលជាទុនសាយឲ្យទៀនពុំស្ដាយជីវិតអីលោតចូលភ្នួងភ្លើងពុំថាអ្វីឲ្យជាចំណៃអិនព្រាមណាកាលដែលបានត្រាំងជាព្រះពុទ្ធជាកំពូលមកុដក្នុងលោកាពណ៌ទាំង៦នេះសោតណាបានមកខ្លាយជាឆពនរាំងសី